ចាអរគុណកូនកូនដែលបានចូលរួមលេងល្បែងឬក៏ច្រៀងចម្រៀងដែលដែលផ្ទះដែរចាអញ្ចឹងមិញអ្នកគ្រូនំកូនកូនរៀនដល់ណាមិញកូនមុននឹងយើងលេងល្បែងចម្រៀងផ្ទះដែរនេះចាគឺការអានគឺការអានផ្ទៀងនៅក្នុងសិភើជំនួយឥឡូវនេះអ្នកគ្រូនំកូនកូនទៅគូសភ្ជាប់ចាគូសភ្ជាប់ពាក្យទៅនឹងរូបភាពវិញម្ដងដែលមាននៅក្នុងសិភើជំនួយរបស់កូនដែរកូនលើកសិភើជំនួយរបស់កូនឡើងចាកូនលើកសិភើជំនួយរបស់កូនហើយកូនមើលរូបភាពចាដែលមាននៅក្នុងសិភើជំនួយរបស់កូនហើយនឹងពាក្យចារូបភាពគឺមានចំនួន3ហើយពាក្យក៏មានចំនួន3កាចាគឺនៅទំព័របន្តគឺទំព័រទី87ដែលមានលេខទំព័រលេខ8និងលេខ7ចាចំណែកកូនកូនដែលមិនមានសិភើជំនួយកូនកូនមើលមកក្តារខៀនអ្នកគ្រូក៏មានតារាងរូបភាពហើយនឹងពាក្យបង្ហាញកូននៅលើក្តារខៀនដែរអរគុណកូនឥឡូវកូនកូនបានមកក្តារខៀនមកកូននឹងឃើញពាក្យហើយនឹងរូបភាពដែលយើងត្រូវគូសភ្ជាប់ណាចាអញ្ចឹងការគូសភ្ជាប់ពាក្យទៅនឹងរូបភាពនេះគឺយើងគូសដោយប្រើចង្អុលដៃគូសភ្ជាប់ឥឡូវកូនកូនចូលរួមមើលរូបភាពទាំង3កូនស្គាល់ទេកូនរូបនេះរូបអីគេចានេះគឺគាត់ឆាចានេះគឺរូបឆាចូលរូបទី2យើងបានរៀនកាពីម្សិលមិញរូបអីគេកូនចាគឺលាចារូបទី3ចារូបទី3នេះគឺរូបទាអ្នកគ្រូក៏មានពាក្យចំនួន3ដែរគឺពាក្យនេះគឺពាក្យអីគេកូនចាពាក្យលាអ្នកគ្រូទុក2នេះឲ្យកូនកូនត្រៀមអានហើយនឹងគូសភ្ជាប់ឥឡូវកូនកូនមើលមកអ្នកគ្រូចាអញ្ចឹងការគូសភ្ជាប់គឺអ្នកគ្រូដាក់ដៃឲ្យចំពាក្យនេះគឺពាក្យលាអ្នកគ្រូត្រូវគូសទៅនឹងរូបភាពលាចាពាក្យលាគូសទៅនឹងរូបលាអរគុណកូនឥឡូវកូនកូនត្រៀមខ្លួនគូសភ្ជាប់ពីពាក្យទៅនឹងរូបភាពដោយខ្លួនឯងចាចាប់ផ្ដើមទាំងអស់គ្នាចាប់ផ្ដើមគូសភ្ជាប់ដោយប្រើចង្អុលដៃចារួចរាល់ហើយឬនៅកូនចាអរគុណបាទកូនរួចរាល់ហើយកូនផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូចាអញ្ចឹងពាក្យនេះគឺយើងអានថាទាអ្នកគ្រូគូសភ្ជាប់ទៅនឹងរូបទាត្រឹមត្រូវទេកូនចាត្រឹមត្រូវបកាយបកាយមែនតើណាអញ្ចឹងយើងចាប់ផ្ដើមគូសបន្តទៀតនៅសល់មួយពាក្យហើយនឹងរូបភាពចំនួនមួយទៀតចាចាប់ផ្ដើមគូសទាំងអស់គ្នាចារួចរាល់ហើយឬនៅកូនចាលឿនមែនតើណាល្អណាស់អញ្ចឹងពាក្យទី3នេះគឺពាក្យឆាអ្នកគ្រូគូសភ្ជាប់មករូបឆាត្រឹមត្រូវទេកូនចាត្រឹមត្រូវទៀតឆ្លាតឆ្លាតមែនតើឥឡូវកូនកូនចូលរួមអានពាក្យទាំង3ឲ្យអ្នកគ្រូស្ដាប់ឡើងវិញចាប់ផ្ដើមអានចាប់ផ្ដើមចាជាមួយអ្នកគ្រូមកកូនលាទាឆាចាអរគុណកូនកូនដែលបានគូសភ្ជាប់ពាក្យទៅនឹងរូបភាពចានៅក្នុងសិភើជំនួយរបស់យើងបន្តទៀតនេះតើអ្នកគ្រូនឹងមានអ្វីយកមកបង្រៀនកូនបន្តទៀតកូនដាក់ដៃលើតុឲ្យកូនបានមកក្តារខៀនទាំងអស់គ្នាចាកូនដាក់ដៃលើតុហើយកូនបែរមកក្តារខៀនចាមកដល់ហើយតែនតែនតែនចានេះគឺរូបគឺរូបភាពកូនណាអញ្ចឹងរូបដែលអ្នកគ្រូបានបង្ហាញកូននោះគឺដូចក្នុងសិភើជំនួយរបស់កូនដែរកូនកូនលើកសិភើជំនួយដែលអ្នកគ្រូបានឲ្យកូនបើកទំព័រទី87អំបញ្ញមិញកូនមើលរូបភាពចាដែលអ្នកគ្រូបង្ហាញកូននៅលើក្តារខៀននេះនេះគឺរូបភាពនៅក្នុងសិភើជំនួយរបស់យើងចានៅទំព័រទី87ដែលមានលេខទំព័រលេខ8និងលេខ7នេះគឺយើងមើលរូបភាពរបស់កូននៅក្នុងសិភើនេះគឺដូចគ្នាដែលអ្នកគ្រូនឹងបង្ហាញកូននៅលើក្តារខៀននេះដែរចាដូចទាំងរូបភាពគឺដូចទាំងខ្លឹមសារអត្ថបទចំណែកកូនកូនដែលមិនមានសិភើជំនួយនេះទេកូនកូនមើលមកក្តារខៀនមកកូនឃើញរូបភាពអីណាហើយកូនចាំឆ្លាប់ប្រាប់អ្នកគ្រូតើកូនបានឃើញរូបអ្វីខ្លះអរគុណកូនកូនឆ្លើយមើលកូនឃើញរូបអ្វីខ្លះដែរចាកូនឃើញរូបតារូបតាហើយឃើញរូបអីទៀតកូនចាឃើញរូបទាហើយឃើញទៀងគាត់កំពុងធ្វើអ្វីកូនមើលមើលចាគឺកំពុងហួរអ្វីកូនណាកូនមើលមើលហួរអ្វីចាបបហើយចង់ដឹងថាតាឈ្មោះតាអីកូនណាបាទចង់ដឹងអ្នកគ្រូមានចំណងជើង
ចាដែលតាក់ទងជាមួយនឹងរូបភាពកូនកូនបានមកមើលចំណងជើងហើយក៏ស្ដាប់ណាទាតាគាចាក៏ស្ដាប់ដឹងទៀតទាតាគាចាអញ្ចឹងកូនបានដឹងពីចំណងជើងហើយគឺចំណងជើងថាទាតាគាតាមរយៈរូបភាពហើយនឹងចំណងជើងតើកូនអាចទស្សន៍ទាសាច់រឿងយើងបានទេតើសាច់រឿងយើងនឹងនិយាយអំពីអ្វីចាឥឡូវអ្នកគ្រូទុកពេលឲ្យកូនកូនទស្សន៍ទាទាំងអស់គ្នាកូនត្រៀមខ្លួនទស្សន៍ទាហើយកូនចាំចម្លើយដែលកូនបានទស្សន៍ទាផងណាចាកូនទស្សន៍ទាបានហើយកូនចាអរគុណបើបានហើយអ្នកគ្រូក៏មិនឲ្យកូនទន្ទឹងរង់ចាំយូរដែរអ្នកគ្រូនឹងបង្ហាញអត្ថបទតែម្ដងហើយកូនកូនកំភ្លេចចម្លើយដែលកូនបានទស្សន៍ទាយតើវាត្រឹមត្រូវឬនឹងខ្លឹមសារអត្ថបទយើងដែរឬទេចាកូនយកចង្អុលដៃដាក់ឲ្យចំចំណងជើងដែលអ្នកគ្រូសរសេរពណ៌ក្រហមនេះហើយកូនចាំអោតតាមអ្នកគ្រូពេលដែលអ្នកគ្រូអានកូនអោតតាមហើយកូនអានស្ងាត់ចាគឺអានស្ងាត់ហ្នឹងគឺអានដោយមិនបញ្ចេញសំឡេងអញ្ចឹងកូនអោតដៃហើយកូនស្ដាប់ហើយពេលដែលបន្តិចទៀតអ្នកគ្រូនៅណោកូនវឹកហាត់អានជាមួយអ្នកគ្រូត្រៀមមើលចាំមើលបើកូនស្ដាប់អ្នកគ្រូអានគឺកូនប្រកាសជាចេះអានដែរមិនអញ្ចឹងហ៎ចាអរគុណឥឡូវកូនត្រៀមនឹងអស់គ្នាដាក់ដៃដូចអ្នកគ្រូចាប់ផ្ដើមទាតាគាតិកិជាទាកិកិជាទាតាគាទាហួបបហៀតាគាថែទាតាគាថាទាចេះហួអគុណកូនឥឡូវកូនយកចង្អុលដៃដាក់ឲ្យចំចំណងជើងម្ដងទៀតដូចអ្នកគ្រូត្រៀមចាកូនស្ដាប់សិនណាត្រៀមអោសដៃតាមអ្នកគ្រូអានទាតាគាកិកិជាទាកិកិជាទាតាគាទាហួបបហៀតាគាថែទាតាគាថាទាចេះហួចាអរគុណកូនឥឡូវកូនកូនត្រៀមខ្លួនអានអត្ថបទចារបស់យើងនេះជាមួយអ្នកគ្រូដោយចង្អអោសតាមអ្នកគ្រូអានហើយយើងក៏អានជាមួយដែររួចរាល់ហើយឬនៅកូនប្រុង1 2 3ចាប់ផ្ដើមទាតាគាកិកិជាទាកិកិជាទាតាគាទាហួបបហៀតាគាថែទាតាគាថាទាចេះហួរអរគុណកូនឥឡូវកូនកូនត្រៀមខ្លួនណាអានអត្ថបទឲ្យខ្លួនឯងតែមុននឹងអានអត្ថបទកូនកូនដាក់ដៃលើគ្នាឲ្យកូនដកដង្ហើមចេញចូលកុំឲ្យយើងហត់ពេកណាត្រៀមដាក់ដៃលើអ្នកគ្រូដកដង្ហើមចេញចូលចេញចូលចាអរគុណឥឡូវយើងត្រៀមខ្លួនវឹកហាត់អានអត្ថបទជាដៃគូចាគឺម្នាក់ជាអ្នកចង្អុលម្នាក់ទៀតជាអ្នកអានហើយយើងនឹងបដូរវេនគ្នាអានម្ដងម្នាក់ចាបដូរវេនគ្នាអានហ្នឹងគឺកូនដែលអ្នកអានហ្នឹងគឺបដូរមកចង្អុលម្ដងអញ្ចឹងគឺបដូរវេនគ្នាអានម្ដងម្នាក់ត្រៀមទាំងអស់គ្នាមកចាចាប់ផ្ដើមអានចាប់ផ្ដើមបន្តចាបន្តទៀតកូនអរគុណទៀតកូនចុងក្រោយចាអរគុណកូនដើម្បីកូនកាន់តែស្ទាត់ក្នុងការអានឥឡូវកូនកូនត្រៀមខ្លួនអានម្ដងទៀតដើម្បីឲ្យយើងអានបានរហ័សហើយនឹងត្រឹមត្រូវចាចាប់ផ្ដើមចាបន្តទៀតចាចុងក្រោយចាអរគុណកូនពូកែមែនតើឆ្លាតឆ្លាតណាពូកែណាឥឡូវកូនកូនតែដៃម្ដងសិនណាកូនចា2ដាក់ដៃលើតុកហើយកូនឆ្លាតប្រាប់អ្នកគ្រូឡើងវិញមើលមុននឹងទៅអ្នកគ្រូនាំកូនកូនទៅអានអត្ថបទអ្នកគ្រូឲ្យកូនកូនធ្វើអ្វីកូន
ចាអ្នកគ្រូនងកូនកូនឲ្យទូទូទាយណាកូននៅចាំចម្លើយដល់កូនបានទូទាយមិញហ៎ចានៅចាំអញ្ចឹងកូនប្រាប់អ្នកគ្រូវិញមើលតាកូនទូទាយថាម៉េចអំបាញ់មិញចាកូនទូទាយថាទាហួបបតាតាគីដែលយើងបានដឹងចំណងជើងហើយអញ្ចឹងពេលដែលយើងអានអត្ថបទទៅត្រឹមត្រូវលើអ្វីដែលកូនបានទូទាយអត់ចាត្រឹមត្រូវប្រកែណាឥឡូវអ្នកគ្រូតែដៃឲ្យអស់ចាឲ្យកូនកូនដែលបានទូទាយត្រឹមត្រូវចា1 2 3 1 2 3អស់ចាទាំងអស់គ្នាឥឡូវនេះអ្នកគ្រូនៅមានសំណួរសួរកូនបន្តទៀតចាកូនកូនត្រៀមខ្លួនឆ្លើយនឹងសំណួរអ្នកគ្រូសង្ឃឹមថាកូនកូនប្រកាសជាចេះឆ្លើយសំណួរដល់កូនអានអត្ថបទបានស្ទាត់ហើយត្រៀមសំណួរទី1តើកិច្ចការជាទីរបស់នរណាតើកិច្ចការជាទីរបស់នរណាចាកូនស្ដាប់សំណួរតនេះកូនតើកិច្ចការជាទីរបស់នរណាចាកិច្ចការជាទីរបស់នរណាកូនចាកិច្ចការជាទីរបស់តាតាគីចាត្រៀមខ្លួនឆ្លើយសំណួរបន្តតើទីហួរអ្វីចាតើទីហួរអ្វីទីហួរអ្វីមិញកូនពេលយើងអានអត្ថបទហ៎ចាគឺទាហួបបបបហៀចាកូនត្រៀមខ្លួនឆ្លើយសំណួរបន្តហេតុអ្វីបានជាតាគាថាទារបស់គាត់ចេះហេតុអ្វីបានជាតាគាថាទារបស់គាត់ចេះចាកូនគិតបន្តិចមើលហេតុអ្វីបានតាថាទារបស់គាត់ចេះមូលហេតុអីទៅណាកូនចាដោយសារទាគាត់ចេះហួបបគូបបបូកែបូកែមែនតើឥឡូវកូនកូនត្រៀមខ្លួនឆ្លើយសំណួរចុងក្រោយតើកូនធ្លាប់ឃើញទាចេះធ្វើអ្វីខ្លះចាតើកូនធ្លាប់ឃើញទាចេះធ្វើអ្វីខ្លះកូនចាទាចេះហួរបបហួរស្រូវចាទាចេះហើរអញ្ចឹងទាចេះធ្វើអ្វីច្រើនទៀតចាអកូនកូនកូនដែលបានចូលរួមឆ្លើយនឹងសំណួររបស់អ្នកគ្រូពេលដែលកូននៅផ្ទះកូនកូនត្រូវវឹកហាត់អានបន្ថែមទៀតនៅផ្ទះជាមួយនឹងប៉ាម៉ាឬក៏បងប្អូនរបស់យើងចាដើម្បីឲ្យយើងកាន់តែស្ទាត់ណាដើម្បីកូនកូនកាន់តែស្ទាត់ក្នុងការអានចាជាបន្តទៀតនេះអ្នកគ្រូនិងកូនកូនទៅលេងល្បែងទូទាយបន្តទៀតកូនត្រៀមខ្លួនមើលចាតើអ្នកគ្រូនឹងមានអ្វីឲ្យកូនទូទាយហើយកូនទូទាយត្រូវដែរឬទេកូនកូនត្រៀមខ្លួនទូទាយឲ្យបានត្រឹមត្រូវទាំងអស់គ្នាចាកូនកូនត្រៀមខ្លួនទូទាយអរគុណកូនត្រៀមទូទាយចាប់ផ្ដើមទូទាយចាប់ផ្ដើមចាកូនទូទាយហើយនៅឥឡូវអ្នកគ្រូឲ្យកូនទូទាយខាងលើនេះម្ដងចាប់ផ្ដើមទូទាយចាប់ផ្ដើមចាអរគុណកូនឥឡូវកូនកូនចាំមើលតើអ្វីដែលកូនទូទាយត្រឹមត្រូវដែរឬទេចា1 2 3មកដល់ហើយត្រឹមត្រូវទេកូនចាមិនកូនទូទាយថាមិនកូនឆ្លើយម្ដងទៀតមើលកូនចានេះគឺជារូបភេទដែរជារូបអីនៅក្នុងប្រវត្តិកូនស្គាល់អត់ចាគឺរូបវិហារចាកូនស្ដាប់មើលពាក្យវិហារមានសូចាវិពាក្យវិហារឥឡូវយើងយកតែព្យាងដើមឯវិតើវាមានសូចុងអ្វីកូនវិចាវិគឺមានសូចុងអ៊ីកូនស្ដាប់ដល់ទៀតណាវិមានសូចុងអ៊ីកូនចូលរួមបន្លឺសូជាមួយអ្នកគ្រូចាប់ផ្ដើមអ៊ីឡើងទៀតអ៊ីកូនបន្លឺដល់ខ្លួនឯងចាឆ្លាតមែនតើអរគុណកូនកូនដែលបានចូលរួមលេងល្បែងទូទាយជាមួយអ្នកគ្រូឥឡូវនេះអ្នកគ្រូនឹងនាំកូនកូនទៅលេងល្បែងមួយទៀតគឺល្បែងបាតចាស់ឬទេពេលដែលអ្នកគ្រូបន្លឺសូរដែលមានសូរចុងអ៊ីគឺយើងលើកដៃឡើងលើហើយងក់ចុះក្រោមពេលដែលអ្នកគ្រូបន្លឺសូរទៅมันមានសូរចុងអ៊ីកូនកូនលើកដៃឡើងលើហើយគ្រវីចាឥឡូវកូនកូនមើលមកអ្នកគ្រូនឹងធ្វើបង្ហាញកូនសិនគីកែចាកូនកូនឥឡូវកូនកូនក្រោកឈរឡើងដើម្បីត្រៀមខ្លួនលេងល្បែងបាត់ចាស់ឬក៏ទេជាមួយអ្នកគ្រូត្រៀមទីទី
បេបេចាអរគុណកូនកូនបិទភ្នែកហើយកូនធ្វើដោយខ្លួនឯងអ្នកគ្រូជាអ្នកបន្លឺសូរកូនកូនប្រឹងត្រជាហើយនឹងដៃសម្រាប់ធ្វើតាមអ្នកគ្រូបន្លឺជីជីចេចេខេខេមីមីនីនីណេណេចាអរគុណកូនកូនបាក់ភ្នែកហើយអង្គុយចោលើកដៃឡើងលើអបអសតចាដែលបានធ្វើត្រឹមត្រូវទាំងអស់គ្នាឥឡូវកូនឆ្លើយប្រាប់អ្នកគ្រូឡើងវិញតើអម្បាញ់មិញអ្នកគ្រូនងកូនកូនទៅលេងលបែងអ្វីខ្លះចាអ្នកគ្រូនងកូនកូនទៅលេងលបែងចំនួន2គឺលបែងទុះទាយហើយនិងលបែងបាតចាស់ឬឬទេចាការលេងលបែងទាំងពីររបស់កូនអម្បាញ់មិញអ្នកគ្រូនងកូនលេងមិញលឺសោលឺសោចុងអ្វីកូនចាគឺលឺសោចុងអីឥឡូវកូនកូនបានមកដាក់គ្នាអ្នកគ្រូនឹងបង្ហាញរូបរាងសោអីកូនចាំមើលរូបរាងសោអីហ្នឹងតើកូនធ្លាប់ស្គាល់ពីមុនមកដែរឬទេចានេះជាស្រៈអ្វីកូនយើងបានរៀនរួចនៅចាគឺជាស្រៈស្រៈអេដែលយើងបានរៀនកាលពីថ្ងៃមុនរួចហើយចាស្រៈអេហើយអ្នកគ្រូក៏ចាក៏មានរូបភាពដែលតាក់ទែងជាមួយនឹងស្រៈអេនេះដែរកូនចាំមើលទាំងអស់គ្នាចានេះគឺជារូបភាពដែលតាក់ទែងជាមួយនឹងស្រៈអេតើស្រៈអេរបស់យើងមានរូបអ្វីនេះកូនមើលមើលចាគឺមានរូបវិហៀយ៉ាងវិកូនមើលសសអីកូនចាវិឬសអីចាវិមានសអីយ៉ាងថ្ងៃនេះអ្នកគ្រូនាំកូនកូនទៅរៀនចាពីស្រៈស្រៈអេយើងនេះគឺមានសមួយទៀតគឺសអីយ៉ាងស្រៈអេមានស2គឺស្ដាប់អ្នកគ្រូម្ដងទៀតស្រៈអេនេះគឺមានស2ចាសទី1ដែលរៀននៅជាមួយភ្ជញ្ជនៈពូអគឺមានសអេចំណែកសមួយទៀតដែលនៅជាមួយភ្ជញ្ជនៈពូអនោះគឺសអីអត់សំតុគឺសអីចាំម្ដងទៀតណាស្រៈអេនេះនៅជាមួយភ្ជញ្ជនៈពូអគឺមានសអេចំណែកស្រៈអេនេះពេលកាលណានៅជាមួយភ្ជញ្ជនៈពូអគឺមានសអីចាយើងថ្ងៃនេះគឺយើងរៀនស្រៈអេចាសអីស្រៈអេមួយទៀតគឺសចាសអីអញ្ចឹងយើងរៀនសាក់ចំនួន2គឺស្រៈអាសអ៊ីនិងស្រៈអេសអ៊ីកូនកូនអានចំណងជើងជាមួយអ្នកគ្រូម្ដងទៀតចាចាប់ផ្ដើមមេរៀនស្រៈអាសអ៊ីស្រៈអេសអ៊ីចាអញ្ចឹងយើងរៀនស្រៈចំនួន2គឺស្រៈអានិងស្រៈអេតើវាមានសមួយមួយទៀតគឺមានសអ៊ីនិងសអីចាអរគុណកូនដែលបានចូលរួមចាចូលរួមអានចំណងជើងដែលអ្នកគ្រូបង្ហាញកូននៅលើក្តារខៀនមិញនេះឥឡូវនេះអ្នកគ្រូនឹងនាំកូនកូនទៅវឹកហាត់អានព្យាងដែលប្រើអក្សរចល័តកូនកូនត្រៀមមើលតាថ្ងៃនេះអ្នកគ្រូនឹងមានអក្សរចល័តអ្វីខ្លះដើម្បីឲ្យកូនកូនចូលរួមអានព្យាងជាមួយអ្នកគ្រូជាដំបូងកូនកូនត្រូវលើកដៃឡើងលើសិនទៅកូនរលាស់សិនទៅហើយកូនដាក់ដៃលើតបឲ្យត្រង់ដូចអ្នកគ្រូហើយកូនមើលមកអ្នកគ្រូសិនអ្នកគ្រូនឹងយកអក្សរចល័តចាដើម្បីឲ្យកូនកូនអានព្យាងកូនចាំបន្តិចអរគុណកូនកូនកូនត្រៀមខ្លួនស្ដាប់អ្នកគ្រូអានណាកអ៊ីគីចាកអ៊ីគីកូនកូនត្រៀមខ្លួនអានជាមួយអ្នកគ្រូចានៅព្យាង្គទី2ត្រៀមចាប់ផ្ដើមចអ៊ីជីចអ៊ីជីចាកូនកូនត្រៀមខ្លួនអានជាងជាបន្តដោយខ្លួនឯងត្រៀមចាប់ផ្ដើមអានចាអានម្ដងទៀតផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូត
i t t i t ចាកូនកូនត្រឹងខ្លួនអានព្យាងបន្តចាគឺនៅព្យាងមួយទៀតចុងក្រោយបន្តពីព្យាងទីចាចាប់ផ្ដើមអានទាំងអស់គ្នាអានម្ដងទៀតចាផ្ទៀងផ្ទាត់ l i l iឡអ៊ីលីចាអរគុណកូនកូនដែលបានចូលរួមអានព្យាងដែលប្រើអក្សរចល័តជាមួយអ្នកគ្រូឥឡូវនេះអ្នកគ្រូនឹងនាំកូនកូនទៅវឹកហាត់អានព្យាងបន្ថែមទៀតគឺការអានព្យាងនៅលើក្តារខៀនចាតើអ្នកគ្រូនឹងជ្រើសរើសព្យាងអ្វីខ្លះយកមកឲ្យកូនកូនអាននៅលើក្តារខៀនទាំងអស់គ្នាកូនដាក់ដៃលើតុទៅហើយកូនមើលមកក្តារខៀនចាកូនបានមកដាក់ខៀនហើយកូនមើលតើអ្នកគ្រូនឹងមានព្យាងអ្វីចាកូនកូនស្ដាប់អ្នកគ្រូអានសិនណាកអ៊ីគីចាំដឹងទៀតកអ៊ីគេកូនកូនត្រៀមខ្លួនអានបន្តជាមួយអ្នកគ្រូបន្ទាប់ពីព្យាងគេចាចាប់ផ្ដើមអានចាប់ផ្ដើមចអ៊ីជីចាអានដងទៀតចអ៊ីជីអកូនកូនឥឡូវកូនកូនត្រៀមខ្លួនអានព្យាងជាបន្តបន្តដោយខ្លួនឯងចាកូនមើលមកក្តារខៀនហើយកូនត្រៀមអានបន្ទាប់ពីព្យាងជីតើអ្នកគ្រូនឹងមានព្យាងអ្វីឲ្យកូនអានបន្តទៀតចាអកូនកូនចាប់ផ្ដើមអានទាំងអស់គ្នាចាអានម្ដងទៀតចាផ្ទៀងផ្ទាត់ដើម្បីឲ្យដឹងថាការអានរបស់កូនត្រឹមត្រូវដែរឬទេតអ៊ីតតអ៊ីតចាឥឡូវអ្នកគ្រូនៅសោះព្យាងមួយទៀតកូនកូនត្រៀមខ្លួនអានព្យាងមួយទៀតជាបន្តបន្តពីព្យាងទីអរគុណកូនចាប់ផ្ដើមអានទាំងអស់គ្នាចាប់ផ្ដើមចាអានម្ដងទៀតចាផ្ទៀងផ្ទាត់ឡអ៊ីលីឡអ៊ីលីចាអរគុណកូនកូនដែលបានចូលរួមអានព្យាងនៅលើក្តារក្តារខៀនកូនតែដៃម្ដងពីរដងឥឡូវនេះអ្នកគ្រូនឹងនាំកូនកូនទៅវឹកហាត់អានព្យាងបន្ថែមទៀតនៅក្នុងសៀវភៅជំនួយកូនចាគឺកូនលើកសិភៅជំនួយហើយកូនបើកនៅទំព័រទី88ដែលមានលេខទំព័រលេខ8និងលេខ8ចាគឺការអានព្យាងគឺនៅតារាងជួរឈរគឺការអានព្យាងនៅក្នុងតារាងទី1ចានេះគឺការអាននៅក្នុងតារាងទី1នេះគឺកូនអានដោយប្រើចង្អុលដៃចង្អុលឲ្យចំតួអក្សរហើយកូនកូនត្រៀមមើលក្តារខៀនដែរគឺអ្នកគ្រូមានព្យាងដូចនៅក្នុងសិភៅជំនួយកូនបង្ហាញកូននៅលើក្តារខៀនអកូននេះលោកកូនបានមើលក្តារខៀនហើយកូនស្ដាប់អ្នកគ្រូអានចាកូនស្ដាប់ទាំងអស់គ្នាកអ៊ីគីចាកអ៊ីគីកូនកូនត្រៀមខ្លួនអានចាដល់ខ្លួនឯងអានជាដៃគូដល់ម្នាក់ជាអ្នកអានម្នាក់ទៀតជាអ្នកចង្អុលហើយបដូរវិញគ្នាអានម្ដងម្នាក់ចាប់ផ្ដើមអានទាំងអស់គ្នាចាប់ផ្ដើមចាកអ៊ីគីបន្តទៀតកូនម្ដងទៀតចាផ្ទៀងផ្ទាត់ចអ៊ីជីចអ៊ីជីចាកូនអានម្ដងទៀត
ទៀងផ្ទាត់តអ៊ីតិតអ៊ីតិចាកូនអានម្ដងទៀតផ្ទៀងផ្ទាត់លអ៊ីលីលអ៊ីលីចាអរគុណកូនកូនដែលបានចូលរួមអានព្យាងនៅក្នុងតារាងទី1យើងឲ្យឈ្មោះថាតារាងជួឈើនេះឥឡូវកូនមើលព្យាងនៅក្នុងសិភើចំនួនរបស់កូនគឺតារាងទី2គឺនៅខាងក្រោមតារាងទី1ហ្នឹងចានេះគឺតារាងទី2នេះគឺកូនកូនត្រៀមខ្លួនអានអានដោយប្រើចង្អុលដៃចង្អុលដែរណាគឺចង្អុលឲ្យចំតួអក្សរហើយនឹងតួស្រៈចាគឺអានឲ្យចំតួអក្សរហើយនឹងតួស្រៈអ្នកគ្រូក៏មានតារាងទី2នេះនឹងបង្ហាញកូននៅលើក្តារខៀនដែរចាកូនកូនត្រៀមអានទាំងអស់គ្នាចាប់ផ្ដើមអានចាប់ផ្ដើមចាម្ដងទៀតផ្ទៀងផ្ទាត់កោអ៊ីគីកោអ៊ីគីចាបន្តអានម្ដងទៀតចាផ្ទៀងផ្ទាត់កោអ៊ីគីកោអ៊ីគីចាអរគុណកូនឥឡូវអ្នកគ្រូនាំកូនសម្រាប់បន្តិចចាអញ្ចឹងគឺសម្រាប់លេងល្បែងមិញយើងបានតែដៃតាមបទចម្រៀងឥឡូវនេះអ្នកគ្រូនឹងនាំកូនកូនទៅតាក់ដៃបាញ់កំជ្រួចវិញម្ដងកូនកូនក្រោកឡើងចាត្រៀម1 2 3 1 2 3 1 2 3ឌឹងចាអរគុណកូនអង្គុយចោ